ព្រះនាងតូចនរោដមចេនារំភើបខ្លាំងដល់ត្រង់ព្រះកនសែងបន្ទាប់ពីឈោមស្រីថាចសុកចិត្តធ្វើដំណើរពីបន្ទាយមានជ័យមកភ្នំពេញធ្វើរឿងមួយដើម្បីត្រង់នាថ្ងៃទី10ខែមីនាឆ្នាំ2024ម្សិលមិញមានវត្តមានរបស់កញ្ញាឈោមស្រីថាចបានធ្វើដំណើរពីខេត្តបន្ទាយមានជ័យមកកាន់ទឹកដីខេត្តសៀមរាបរួចក៏បន្តដំណើរតាមយន្តហោះមកកាន់ទីក្រុងភ្នំពេញ ពតជាបានបង្កឲ្យមានការភ្ញាក់ផ្អើលខ្លាំងជាពិសេសជាងកេរទីនេះគឺព្រះនាងតូចនរោដមចេនាដែលទ្រង់រំភើបដល់ទ្រង់ព្រះកន្សែងក្រោយពីបានជួបអ្នកបង្កើតមេតកាមហោបអាហាររុកនេះសាជាថ្មីទីនេះមុនពេលដំណើរមកកាន់ទីក្រុងភ្នំពេញដើម្បីសប្រាយខூបគំណើតព្រះនាងឈោមសិទ្ធាចព្រមទាំងក្រុមគ្រួសារបានឆ្លងកាត់ខេតសិមរៀបនិងបានបន្តដំណើរតាមរយៈយន្តហោះបន្តមកកាន់ទីក្រុងភ្នំពេញ ដែលធ្វើឲ្យគ្រប់គ្នាមានការភញផ្អើលនិងស្រឡាំងកាំងខ្លាំងព្រោះដំបងឡើយគេនឹកស្មានថាអ្នកបង្កើតមេតេការរងនេះធ្វើដំណើរទៅលំហែកាយនៅឯក្រៅប្រទេសតែបែរជាមនឹកស្មានថានាងនឹងក្រុមគ្រួសារនាំគ្នាមកសប្រាយខូបកំណើតព្រះនាងតូចនៅភ្នំពេញឯនេះសោះយ៉ាងណាមិញក្រោយពីដឹងដំណឹងថាមានការធ្វើដំណើររបស់ស្រីថាចមកកាន់ទីក្រុងភ្នំពេញនិងក្រុមគ្រួសារ ព្រះនាងតូចនរោដមចេនាបានឲ្យក្រុមការងាររៀបចំក្បួនឡានដំណើបនិងសន្តហាគារលំដាប់កាយហាយ៉ាត់រីជិនស៊ីភ្នំពេញនិងហាងអាហារដល់ថ្លៃថ្លៃរងចាំត뚜ស្វាកុមស្រីថាចនិងក្រុមគ្រួសារដែលធ្វើឡើងដោយសម្រិទ្ធសម្រាងបំផុតឃើញហើយធ្វើឲ្យមហាជនសម្ដែងអារម្មណ៍រំភើបនិងស្ញប់ស្ញែងដល់អ្នកបង្កើតមេត្តារុងនេះគ្រប់គ្រប់គ្នា ដែលលែកបើករឡែកមកកាន់ព្រះនាងតូចនរោដមចេនាវិញបន្ទាប់ពីឃើញមុខស្រីថាចនឹងនំខូបកំណើតត្រង់កព្រះកន្សែងភ្លៀមភ្លៀមព្រោះតែក្តីរំភើបគូបញ្ជាក់ផងដែរថាព្រះនាងតូចនរោដមចេនាប្រសោតនៅថ្ងៃទី11ខែមីនាឆ្នាំ2012បើគិតត្រឹមឆ្នាំ2024នេះព្រះនាងតូចមានប្រជាជន12ព្រះភាសាហើយនៅក្នុងឱកាសនៃថ្ងៃចម្រើនវ័យរបស់ព្រះនាង ន <laughs> ៅថ <laughs> ្ងៃទី11នេះគេបានឃើញព្រះនាងតូចនរោត្តមចេនាព្រមទាំងស្រីថាញ់បានបានដើគ្នាចូលទៅការវិធិសອບរដ្ឋធ واب ផ្សេងៗបង្ហាញពីក្តីស្រឡាញ់និងភាពកក់ក្តៅដល់ប្រជាពលរដ្ឋខ្វះមិនបានដែលបង្កើតនៅភាពស្និទ្ធស្នាលឃើញហើយគួរឲ្យសរសើរជាខ្លាំងទន្ទឹមនឹងគ្នានេះផងដែរងាកមុខមើលពីការចាប់អារម្មណ៍របស់មហាជនអ្នកលេងបណ្ដាញសង្គមវិញ ពួកគេបានឃើញសកម្មភាពរបស់ព្រះនាងតូចនិងស្រីថាចហើយក៏លាន់មាត់គ្រប់គ្រប់គ្នាថាដាំអវ័យរមែងបានផលនោះដោយគ្មានកម្លាំងអវ័យស្មើនឹងកម្លាំងកម្មទេដាំល្អបានល្អដាំអាក្រក់បានអាក្រក់ស្រីថាចស័កសមនឹងទទួលបានណាស់ចូលរួមត្រែងអផងអរគុណកូនខ្មែរដែលបានផ្ដល់នៅបេះដូងកូនខ្មែរទៅវិញទៅមកដោយក្តីគោរពស្រឡាញ់រាប់អានរອບរកសាច់ឈាមជនជាតិខ្មែរមិនប្រកាន់វណ្ណៈ អគុណកូនខ្មែរបបេសន្តិវិជាបើគ្មាននិស័យក៏មិនអាចជួបគ្នាហើយក៏មិនអាចនឹករលឹករាល់គ្នាដែរមួយជាផ្កាយមួយជាតនសាយឥឡូវតារានិងតនសាយបានជួបគ្នាម្ដងទៀតហើយស្រីថាយបានជួបព្រះនាងតូចទៀតហើយលបៃភាពថ្លៃថ្នូរគ្មានការបំពល់សង្គមទទួលបានការស្រឡាញ់និងចូលចិត្តពីមហាជនគ្រប់គ្រប់រូបវីដេអូនេះឧបត្ថម្ភដោយ Matt Kim KA เก็บពេកបង្រៀនព្រីនិងលក់សិភៅងាយស្រួលរៀនដល់សម្បូរបែបគ្រប់កម្រិតណាសូមអរគុណ BY ពើស្បែកតមករឡងដោយធម្មជាតិ